គណៈប្រតិភូរដ្ឋសភាកម្ពុជាដឹកនាំដោយលោកជំទាវកតិសង្កហៈបណ្ឌិតខុនសុដារីអនុប្រធានទី1នៃរដ្ឋសភាអញ្ជើញចូលរួមវេទិកាបាគូសកលលើកទី10ចាប់ពីថ្ងៃទី7ដល់ថ្ងៃទី12ខែមីនាឆ្នាំ2021នៅទីក្រុងបាគូសាធារណរដ្ឋអាហ្សឺបៃចង់បានបញ្ចប់ដោយជោគជ័យ នៅក្នុងវេទិកានេះជាមហាកិត្តិយសដ៏ឧត្តមឧត្តមដែលលោកជំទាវកតិសង្កហៈបណ្ឌិតបានអញ្ជើញធ្វើជាវាគ្មិនពិសេសក្នុងកិច្ចពិភាក្សាស្ដីពីទូនីតិរបស់ចិនលើកិច្ចការសន្តិសុខនិងការអភិវឌ្ឍសកលហើយនៅក្នុងកិច្ចពិភាក្សាលោកជំទាវក៏បានគូបញ្ជាក់ថាប្រធានបទខាងលើពិតជាមានសារៈសំខាន់ខ្លាំងណាស់និងទាន់ពេលវេលាក្នុងគណៈដែលពិភពលោកកំពុងស្ថិតក្នុងការផ្លាស់ប្ដូរឆ្ពោះទៅរកពិភពលោក ពហុពលលោកជំទាវបានលើកឡើងថាប្រទេសចិនមានចំហយ៉ាងច្បាស់លាស់ក្នុងការលើកកម្ពស់ពហុពាក្យនិយមមួយដែលពិតប្រាកដប្រកបដោយភាពបើកចំហនិងបរិយាបន្នសម្រាប់សន្តិភាពនិងការអភិវឌ្ឍក្នុងពិភពលោក ប្រទេសចិនបានផ្ដួចផ្ដើមយន្តការសហប្រតិបត្តិការជាសកលមួយចំនួនដូចជាគំនិតផ្ដួចផ្ដើមខ្សែក្រវាត់និងផ្លូវហៅកាត់ថា BOI គំនិតផ្ដួចផ្ដើមអភិវឌ្ឍសកលហៅកាត់ថា GDI និងគំនិតផ្ដួចផ្ដើមសន្តិសុខសកលហៅកាត់ថា GSI ដែលបន្ថែមចក្ខុវិស័យនិងកម្លាំងជំរុញដល់កិច្ចសហប្រតិបត្តិការអន្តរជាតិលោកជំទាវកតិសង្កហៈបណ្ឌិតនិងគណៈប្រតិភូរដ្ឋសភាកម្ពុជាក៏បានចូលរួមក្នុងកិច្ចពិភាក្សាក្រោមប្រធានបទសំខាន់ៗរួមមានការកសាងភាពធន់នៅពេលដែលពិភពលោកកំពុងបែកបាក់ ពីយុគសម័យនៃការគម្រាមកំហែងដ៏ធ្ងន់ធ្ងរ៣ការបង្កើតឡើងវិញនៅពហុភាពនិយម បួនការកសាងនិមិត្តកម្មសុខភាពពិភពលោកថ្មីមួយនិងកិច្ចពិភាក្សាផ្សេងៗទៀតប្រធានបទដែលលើកយកមកជជែកពិភាក្សាពាក់ព័ន្ធនឹងការកសាងភាពធន់នៅក្នុងពិភពលោកដែលកំពុងបែកបាក់សុវត្ថិភាពអាកាសធាតុសុវត្ថិភាពចំណីអាហារសន្តិសុខស្បៀងសុវត្ថិភាពនុយក្លេអ៊ែរការបង្កើតឡើងវិញនៅពហុភាពនិយមក្នុងយុគសម័យថ្មីនៃការមិនចូលបកសម្ព័ន្ធទូនីតិរបស់ចិនសម្រាប់ការអភិវឌ្ឍនិងសន្តិសុខសកលលោក វិធានការទប់ស្កាត់ការធ្វើចំណាក់ស្រុកដែលជាសញ្ញានៃភាពក្រីក្រជាសកលវិសមភាពវិបត្តិអាកាសធាតុនិងជំនួសក៏ដូចជាការស្ដារឡើងវិញក្រោយវិបត្តិនៃមេរោគរាតត្បាតជាសកលក៏ស្ថិតនៅក្នុងរបៀបវារៈក្នុងវេទិកានេះផងដែរ វេទិការយៈពេល3ថ្ងៃនេះបានពិនិត្យនិងពិភាក្សាគ្នាលើកត្តាដែលគម្រាមកំហែងដល់សន្តិភាពពិភពលោកថ្មីរួមមានបញ្ហាសន្តិសុខនិងទស្សនវិស័យសម្រាប់សន្តិភាពការបង្កើតស្ថិរភាពក្នុងពិភពលោកដែលបែកបាក់គ្នានិងផលប៉ះពាល់ទៅលើសន្តិភាពសកលវិធីនៃការដោះស្រាយបញ្ហាប្រឈមនៅពេលខាងមុខជម្លោះដែលអង្រួនពិភពលោកនិងការគម្រាមកំហែង អំឡុងពេលទស្សនកិច្ចលោកជំទាវកតិសង្កហៈបណ្ឌិតក៏បានសម្ដែងការគួរសមជាមួយនឹងឯកឧត្តមប្រធានាធិបតីឯកឧត្តមអ៊ីលហាមអាលីយេវនិងពំនាំការសួរសុខទុក្ខនឹងក្តីនឹករលឹករបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនចំពោះឯកឧត្តមហើយក៏សូមការអធិស្ឋានចំពោះអវត្តមានរបស់សម្តេចតេជោដោយសារសម្តេចតេជោមានការមមាញឹកក្នុងការរៀបចំកម្មវិធីជាតិនិងអន្តរជាតិក៏ដូចជាការត្រៀមសម្រាប់ការបោះឆ្នោតសកលនៅក្នុងខែកក្កដាឆ្នាំ2021ខាងម
ពីវត្តមានរបស់លោកជំទាវនិងភ្នាក់ក្តីនឹករលឹកជូនសម្ដេចតេជោហើយសង្ឃឹមថាសម្ដេចតេជោនឹងអាចចូលរួមកម្មវិធីនៅឆ្នាំក្រោយដើម្បីចែករំលែកបទពិសោធន៍គោលនយោបាយឆ្នះឆ្នះនិងអនុសាសន៍សំខាន់សំខាន់នានាពាក់ព័ន្ធនឹងសន្តិសុខសកលដោយហេតុថាសម្ដេចតេជោគឺជាមគ្គុទ្ទេសន្តិភាពដ៏ឆ្នើមមួយរូបពោពេញដោយបទពិសោធន៍ ទន្ទឹមនឹងគ្នានេះដែរលោកជំទាវគតិសង្គហបណ្ឌិតក៏បានទទួលបដិសន្ធារកិច្ចយ៉ាងកក់ក្តៅនឹងបានជួបពិភាក្សាការងារជាមួយនឹងឯកឧត្តមអាលីអាហ្សាដូវនាយករដ្ឋមន្ត្រីអាហ្សាបៃចង់នៅវិមានរដ្ឋាភិបាលអាហ្សាបៃចង់ក្នុងជំនួបពិភាក្សាភាគីទាំងពីរក៏បានបង្ហាញនៅ
ទេសនវិស័យទំនាក់ទំនងនយោបាយនិងកិច្ចសហប្រតិបត្តិការដ៏ល្អរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋអាហ្សឺបៃចង់ក្នុងការពង្រឹងទំនាក់ទំនងបន្ថែមទៀតក្នុងវិស័យនេះរួមមានសេដ្ឋកិច្ចពាណិជ្ជកម្មនយោបាយវប្បធម៌និងមនុស្សធម៌ជាដើមនៅក្នុងដំណើរទេសនកិច្ចនេះលោកជំទាវកតេសង្កហបណ្ឌិតក៏បានជួបសម្ដែងការគួរសមនិងពិភាក្សាការងារជាមួយនឹងលោកជំទាវសាហ៊ីបាហ្គាហ្វារូវ៉ា ប្រធានរដ្ឋសភានៃសាធារណរដ្ឋអាហ្សឺបៃចង់ដោយភាគីទាំងពីរបានគូបញ្ជាក់នៅសមិទ្ធផលជាផ្លែផ្កាផ្ដើមចេញពីដំណើរទេសនកិច្ចរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់ប្រទេសអាហ្សឺបៃចង់កាលពីឆ្នាំ2014ដែលជាលទ្ធផលរដ្ឋាភិបាលនៃប្រទេសទាំងពីរបានឯកភាពចុះកិច្ចព្រមព្រៀងលើទី1អនុស្សរណៈយោគយល់គ្នាក្នុងការបង្កើតការពិគ្រោះយោបល់ទ្វេភាគីរវាងក្រសួងការបរទេសនៃប្រទេសទាំងពីរ 2. អនុស្សរណៈយោគយល់គ្នាក្នុងការបង្កើតក្រុមមិត្តភាពសហភាពកម្ពុជា-អាហ្សឺបៃចង់ 3. ការបង្កើតគណៈកម្មាធិការរួមលើកិច្ចការពាណិជ្ជកម្មនិងសេដ្ឋកិច្ច 4. កិច្ចព្រមព្រៀងលើកកម្ពស់នឹងការការពារវិនិយោគទៅវិញទៅមក 5. កិច្ចព្រមព្រៀងមិនយកពន្ធត្រួតលើគ្នាបន្ថែមពីនេះក៏មានសមិទ្ធផលថ្មីៗកន្លងទៅផ្ដើមចេញពីទេសនកិច្ចរបស់លោកជំទាវសាហ៊ីបាហ្គាហ្វារូវ៉ានៅកម្ពុជាក្នុងការចុះអនុស្សរណៈយោគយល់គ្នារវាងរដ្ឋសភាកម្ពុជា-អាហ្សឺបៃចង់ ភាគីទាំងពីរក៏បានបញ្ជាក់នឹងការបដិញ្ញាចិត្តក្នុងការបន្តកិច្ចសហប្រតិបត្តិការទ្វេភាគីយ៉ាងជិតស្និទ្ធជាពិសេសការគាំទ្រគ្នាទៅវិញទៅមកនៅក្នុងវេទិកាអន្តរជាតិនានានៅក្នុងតំបន់និងសកលលោកភាគីទាំងពីរក៏បានពិភាក្សានិងឯកភាពគ្នាបន្តជំរុញយន្តការផ្លាស់ប្តូរបទពិសោធន៍នៅគ្រប់កម្រិត តាំងពីកម្រិតថ្នាក់ដឹកនាំគណៈកម្មការជំនាញក្រុមមិត្តភាពសហភាក្រុមសហភាស្ត្រីក្រុមសហភាវ័យក្មេងរហូតដល់កម្រិតមន្ត្រីជំនាញដើម្បីបន្តរឹតចំណងមិត្តភាពសាមគ្គីភាពដើម្បីឈានទៅសម្រេចបាននៅកិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយទាំងក្របខ័ណ្ឌសហភារដ្ឋនិងប្រជាជនជាពិសេសការជំរុញពាណិជ្ជកម្មទ្វេភាគីនិងការធ្វើសមាហរណកម្មនៅក្នុងវេទិកាពាណិជ្ជកម្មនៅក្នុងតំបន់និងសកលលោក រួមទាំងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយនៅក្នុងតំបន់អាស៊ានឆ្លៀតនៅក្នុងឱកាសនេះដែរលោកជំទាវកតេសង្កហបណ្ឌិតក៏សូមអបអរសាទរចំពោះសមិទ្ធផលដ៏ត្រចះត្រចង់ចំពោះការដឹកនាំរបស់រដ្ឋសភាអាហ្សឺបៃចង់ក្នុងការបង្កើតបណ្ដាញសហភាពនៃចលនាបញ្ចូលបក្សសម្ព័ន្ធឬ Non-Aligned Movement Parliamentary Network NAMPN នឹងសូមអបអរសាទរចំពោះជោគជ័យនេះក្នុងការរៀបចំកិច្ចប្រជុំ NAMPN កាលពីខែកក្កដាឆ្នាំ 2022 កន្លងទៅដែលសភាកម្ពុជាក៏បានបញ្ជូនតំណាងជាសមាជិករដ្ឋសភាចំនួន 2 រូបនិងសមាជិកប្រសភាចំនួន 3 រូបចូលរួមក្នុងចលនានេះផងដែរបន្ទាប់ពីបានអញ្ជើញដឹកនាំប្រតិភូសភានៃព្រះរាជាណាចក្រកម្ពុជាចូលរួមវេទិកាបាគូសកលលើកទី 10 ត្រូវបានរៀបចំឡើងដោយមជ្ឈមណ្ឌលអន្តរជាតិនីយ៉ាមីហ្គាន់ជាវី ឬNIJAMI-GANJAVI International Center ហៅកាត់ថា NGIC ក្រមមូលបត្រពិភពលោកនាថ្ងៃនេះបញ្ហាប្រឈមនិងក្តីសង្ឃឹមនៅសាធារណរដ្ឋអាហ្សឺបៃចង់នៅព្រឹកថ្ងៃទី12ខែមិនិនាឆ្នាំ2021លោកជំទាវកតេសង្កហបណ្ឌិតខុនសូដារីអនុប្រធានទី2នៃរដ្ឋសភាក៏បានដឹកនាំគណៈប្រតិភូធ្វើមិត្តភូមិនិវត្តមកកាន់ប្រទេសកម្ពុជាវិញប្រកបដោយសុវត្ថិភាព ពិធីបុណ្យផ្កាប្រាក់មហាសាមគ្គីកសាងសកលវិទ្យាល័យសម្ដេចព្រះមហាសង្ឃរាជបូក្រីត្រូវបានប្រារព្ធឡើងនៅព្រឹកថ្ងៃទី12ខែមិនិនាឆ្នាំ2021ក្រោមអធិបតីភាពសម្ដេចក្រឡាហោមសោខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃស្ថិតក្នុងឃុំបៃចានស្រុកអង្គស្នួលខេត្តកណ្ដាល នៅក្នុងសន្ទរកថាស្វាគមន៍នៅរបាយការណ៍របស់អាយរ៉ាំគង់សៅផនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលបានធ្វើការជម្រាបជូនពីការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យនៅទូទាំងខេត្តរួមជាមួយគ្នានេះផងដែរសកលវិទ្យាល័យសម្ដេចព្រះមហាសង្ឃរាជបូក្រីត្រូវបានទទួលស្គាល់ដោយអនុក្រឹត្យលេខ 69អនុក្រឹត្យបកចុះថ្ងៃទី23/9ខែមីនាឆ្នាំ2022របស់រាជរដ្ឋាភិបាលកម្ពុជាដែលជាគ្រឹះស្ថានឧត្តមសិក្សាឯកជនមួយបានផ្សាយភ្ជាប់យ៉ាងរឹងមាំរវាងវិស័យអាណាចក្រនិងពុទ្ធចក្រព្រោះថាសកលវិទ្យាល័យនេះផ្ដួចផ្ដើមបង្កើតឡើងក្រោមព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់បំផុតរបស់សម្ដេចកតេឧត្តមបណ្ឌិតបួរគ្រីសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជានិងមានសម្ដ
ា
ព្រះមេគុណគណៈធម្មយុត្តិកនិកាយខេត្តកណ្ដាលជាព្រះសកលវិទ្យាធិការប៉ុន្តែកម្មវិធីសិក្សាគឺអនុវត្តដោយនឹងគ្រឹះស្ថានឧត្តមសិក្សាទូទៅស្ថិតក្រោមការគ្រប់គ្រងរបស់ក្រសួងអប់រំយុវជននិងកីឡា សកលវិទ្យាល័យនេះមានមហាវិទ្យាល័យចំនួន5រួមមានមហាវិទ្យាល័យសិល្បៈមនុស្សសាស្ត្រនិងភាសាមហាវិទ្យាល័យវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាមហាវិទ្យាល័យវិទ្យាសាស្ត្រសង្គមមហាវិទ្យាល័យវិស្វកម្មនិងស្ថាបត្យកម្មនិងមហាវិទ្យាល័យសិក្សាអភិវឌ្ឍនិងទេសចរដែលមានមុខជំនាញសរុប20ជំនាញសកលវិទ្យាល័យបានបើកបវេសនាការឆ្នាំសិក្សាថ្មី2023ដែលមានសមណៈ កាលពីថ្ងៃអាទិត្យទី5ខែកុម្ភៈឆ្នាំ2023ដែលមានសមណៈនិស្សិតកំពុងសិក្សាចំនួន600 នាក់ស្រី 332 នាក់មានសាស្ត្រាចារ្យបង្រៀនចំនួន 23 អង្គនាក់ស្រី 3 នាក់និងមានថ្នាក់ដឹកនាំគណៈគ្រប់គ្រងបុគ្គលិកចំនួន 97 អង្គនាក់ស្រី 16 នាក់សកលវិទ្យាល័យនេះក៏កំពុងដំណើរការសាងសង់អគារសិក្សាមួយខ្នងមានកម្ពស់ 7 ជាន់មានទំហំ 14.667 ម៉ែត្រការ៉េ និងលើផ្ទៃដីទំហំ 14.366 ម៉ែត្រការ៉េ ស្ថិតនៅភូមិរកាធំឃុំបៃចានស្រុកអង្គស្នួលខេត្តកណ្ដាលចំណាយទឹកប្រាក់សរុបអស់ចំនួន 4,751,000 ដុល្លារដោយមិនទាន់គិតពីសម្ភារៈបំពាក់ក្នុងអគារបច្ចុប្បន្នដំណើរការសាងសង់អគារសិក្សានេះបានបញ្ចប់ការខួងគ្រឹះដែលមានចំនួន 216 សសរគ្រឹះនិងកំពុងដំណើរការចាក់ជើងតាំងនិងថ្នាំក្រវ៉ាត់ជើងក្រោមសម្រាប់បានប្រមាណ 10% នៃសំណង់អគារទាំងមូល សម្តេចក្រឡាហោមសខេងបានថ្លែងអំណរគុណចំពោះសម្តេចព្រះសង្ឃរីសម្តេចព្រះសង្ឃនាយករងព្រះថេរានុថេរៈគ្រប់ព្រះអង្គឯកឧត្តមលោកជំទាវអុកញ៉ាអស់លោកលោកស្រីសប្បុរសជនភ្ញៀវកិត្តិយសបងប្អូនពុទ្ធបរិស័ទទាំងអស់ដែលបានខិតខំពង្រឹងថែរក្សានិងជំរុញការកសាងសមិទ្ធផលនានាបំរើឲ្យវិស័យពុទ្ធចក្រនិងអាណាចក្រឲ្យកាន់តែរីកចម្រើនជាលំដាប់ សម្តេចក្រឡាហោមសខេងបានមានប្រសាសន៍លើកឡើងបន្តទៀតថាព្រះពុទ្ធសាសនាគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាបានបំរើផ្នែកជំនឿដល់ពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់មិនតែប៉ុណ្ណោះព្រះពុទ្ធសាសនាគណៈធម្មយុត្តិកនិកាយនេះជាផ្នែកមួយដ៏សំខាន់បំផុតក្នុងការចូលរួមរក្សាការពារសន្តិភាពនៅកម្ពុជាស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលទន្ទឹមនឹងនេះរាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវគោលនយោបាយ ចំពោះសាសនាបានយ៉ាងត្រឹមត្រូវនិងចាងទូលំទូលាយដោយមិនអនុញ្ញាតឲ្យមានការរើសអើងមិនប្រកាន់ពូជសាសន៍មិនប្រកាន់ពណ៌សម្បុរនិងមិនប្រកាន់ជំនឿសាសនាអ្វីទាំងអស់ដោយរាជរដ្ឋាភិបាលប្រកាន់ខ្ជាប់នូវការអប់រំពិសេសអប់រំស្រទាប់យុវជននិងកុមារឲ្យយល់ច្បាស់លាស់អំពីតម្លៃនិងវិសេសវិសាលនៃព្រះពុទ្ធសាសនាវប្បធម៌ប្រពៃណីនិងទំនៀមទម្លាប់ខ្មែរដែលជាអត្តសញ្ញាណរបស់ជាតិដែលត្រូវតែចូលរួមថែរក្សាលើកតម្ក
ចំនួន15លានរៀលព្រមទាំងបានអញ្ជើញបំពាក់នៅគ្រឿងអិសរិយយសតាមលំដាប់ថ្នាក់ប្រកេតដល់ព្រះសង្ឃនិងជូនដល់សប្បុរសជនដែលមានស្នាដៃចូលរួមកសាងសុបិទ្ធផលសង្គមដល់ថ្លៃថ្លានៅទីនេះផងដែរ លោកស្រីប្រិមត្តទូរទស្សន៍សនិកជនជាទីគោរពពិធីស្រោចព្រះសគុណវរីព្រះវិមលញ្ញាណឆនឆងជាព្រះរាជគណៈថ្នាក់កិត្តិយសនិងជាព្រះចៅអធិការវត្តនិងសពុទ្ធសម្បត្តិផលនានាវត្តទេពធីតារាមសម្បត្តិផលនានានៅក្នុងវត្តទេពធីតារាមត្រូវបានដាក់សម្ពោធឲ្យប្រើប្រាស់និងបានរៀបចំពិធីស្រោចស្រពព្រះសគុណវរីប្រកាសតែងតាំងរាជគណៈថ្នាក់កិត្តិយសដែលពិធីប្រកាសនេះត្រូវបានធ្វើឡើងក្រោមព្រះអធិបតីមហាសង្ឃរាជ កតេឧទ្ទេបណ្ឌិតទេពវង្សសម្ដេចព្រះមហាសង្ឃរាជព្រះរាជាណាចក្រកម្ពុជានិងព្រះទេពមុនីសុខថាន់ព្រះមេគុនខេត្តកំពង់ឆ្នាំងយោងតាមព្រះរាជក្រឹត្យត្រូវបានប្រកាសបង្គាប់តែងតាំងព្រះវិមលបញ្ញាឈនឆុងជាព្រះរាជគណៈថ្នាក់កិត្តិយសនិងតាមប្រកាសនៃបត្រត្រូវបានតែងតាំងព្រះវិមលញៀនឈនឆុនជាព្រះចៅអធិការវត្តទេពធីតារាមមានប្រសាសន៍នេះឱកាសនោះលោកយិនសាវែន អភិបាលរងខេត្តកំពង់ឆ្នាំងបានបញ្ជាក់ឲ្យដឹងថាការរីកចម្រើនរបស់ពុទ្ធចក្រនិងអាណាចក្រត្រូវតែដើរទន្ទឹមគ្នាវានឹងផ្ដល់ឲ្យគ្នាទៅវិញទៅមកជាក់ស្ដែងព្រះពុទ្ធសាសនាបានចូលរួមចំណែកយ៉ាងច្រើនក្នុងការលើកកម្ពស់ការអប់រំសីលធម៌សង្គមនិងការកសាងសម្បត្តិផលផ្សេងៗជូនសង្គមជាតិទាំងមូល ការពង្រឹងទូនាទីភារកិច្ចវិន័យរបស់ព្រះសង្ឃនិងវត្តអារាមពិតជាមានសារៈសំខាន់និងអត្ថប្រយោជន៍យ៉ាងធំធេងនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋខ្មែរយើង
hỏi có ban bắt đỏ cả thái đất xa nơi đầm lấy rồi bỏ bắt đất sạch nà. Xâm đáy bệnh, ạ kia mô hà xong kỳ rì chia thập ở đây kết tế ổ tế bất đất tiệp vốn, miền xong đầy cả thay nhầm nó quân giang chỉ được chở đấu trong bộ sắp rắc chuẩn, bốt bỏ đất sát đã bán rụp rùm khả nề, có sang nơi xâm bắt tập họ đã chẳng sân thập sân thọp đi. Bốt tất sát nà đã rít châm rãn bán cứ ạ sài đòi bệnh chìa bảo vật bốt bỏ đất sát trên đã châu rùm ô bà thông quầm trô. Bệnh bán miền xong đầy cả bệnh chạy tiệt thả, vốt ả ràm chỉ tiêu chùm rốc ọp rùm để giả thua đòi bút bò rời sát dụ bệnh chốn, đã chỉ tùm bèng xa nông rủ xáy nâng chìa ọc các lọc nông ca rụp rùm khỉa, đâm bây thay để xa ca phía sốc xoan tiệp hiếp, sẽ kết đây sốc xán xong cùng chết, đòi bệnh can dụng bệnh bút ảo vát chìa bệnh tiếp bằng phực phẩy, nông ca ọp rùm xa lọc thua nâng chạy để giả thua. Các bác đo đâm này, rít chìa cả nạ thân nạ kê tử dũa đo bệnh môn trầy sáng cứ đâm bây bằng bệnh ở bán, trầm trời nâng rách chân nạ xâm phuấn nê ká cực rộng ká đắc nôm phân nạy bút tử sạch ná, nâng đâm bây co sang ạ phì vót xâm bắt tập hợp nê nê, nâng vót ở căn tài tử tuốt bán xâm bắt tập hợp thamay thèm tiệt. Đói trời bệnh căn chuộp nơi thòm vị nấy, cực rộng tế bạc ở bán chuộp chuốn cho bạp rốt nâng sạch ná, có sang ông bơ chìa cả xóa, thú ai bơ chìa bơ rộng căn tế miên chùm đứa chưa chạy, lời ca đắc nôm vị nấy bệnh bốt tại sạch ná, nông bù lợi than ở căn tế miên ca rì chùm rán chìa bằng tổ bằng tổ. លោកលោកស្រីទូរទស្សន៍អ្នកជំនាញជាទីក្រុមលោកជំទាវភឿងសកលណាអញ្ជើញជាអធិបតីសម្ពោធជាផ្លូវការនៅមជ្ឈមណ្ឌលសិប្បកម្មសច្ចៈដែលស្ថិតនៅក្នុងខេត្តសៀមរាបមជ្ឈមណ្ឌលសច្ចៈជាមជ្ឈមណ្ឌលបណ្ដុះបណ្ដាលសិប្បកម្មដំបងគេនៅកម្ពុជាបានបើកសម្ពោធជាផ្លូវការនៅព្រឹកថ្ងៃទី11ខែមីនាឆ្នាំ2028ក្រោមអធិបតីភាពលោកជំទាវបណ្ឌិតសភាចារភឿងសកលណារដ្ឋមន្ត្រីនៃក្រសួងវប្បធម៌និងវិចិត្រសិល
ាតិនិងនូវានុវត្តនិងវត្តមានលោកលោកស្រីភ្ញៀវជាតិនិងអន្តរជាតិព្រមទាំងដៃគូវិស័យឯកជនជាច្រើនទៀតចូលរួមមជ្ឈមណ្ឌលសច្ចៈស្ថិតនៅក្នុងភូមិថ្មីសង្កាត់ស្វាយដង្គមក្រុងសៀមរាបខេត្តសៀមរាបបង្កើតឡើងក្នុងគោលបំណងផ្សព្វផ្សាយគាំទ្រនូវចំណេះដឹងសិប្បកម្មសិល្បៈនិងផលិតផលរបស់កម្ពុជាទៅកាន់ពិភពលោកពង្រឹងជំនាញបច្ចេកទេសដល់សិប្បករជាងចម្លាក់ដោយផ្ដល់ឲ្យពួកគាត់នូវការងារប្រាក់ចំណូលប្រកបដោយនិរន្តរភាពនិងបង្កើតភាពជាវិជ្ជមានដល់សង្គមបរិស្ថាននិងសេដ្ឋកិច្ចចក្ខុវិស័យរបស់សច្ចៈក៏នឹងបើកវគ្គបណ្ដុះបណ្ដាលវឹកវើននិងមជ្ឈមណ្ឌលបណ្ដុះបណ្ដាលបន្ថែមទៀតនៅគ្រប់ខេត្តទាំងអស់នៃប្រទេសកម្ពុជាបន្ទាប់ពីការធ្វើ MOU ចុះហត្ថលេខាកាលពីឆ្នាំមុនជាមួយនឹងក្រសួងពាណិជ្ជកម្មដើម្បីគាំទ្រដល់គម្រោងខេត្តមួយផលិតផលមួយជាមួយនឹងគម្រោងសាក់លបងនៅសិប្បកម្មស្មូនខេត្តកំពង់ឆ្នាំងនេះបើតាមប្រសាសន៍លោកស្រីអណេឡូរ៉េនិងលោកព្យែអាដ្រេស្ថាបនិកមជ្ឈមណ្ឌលសច្ចៈលោកព្យែអាដ្រេបានបន្ថែមថាពេលនេះមជ្ឈមណ្ឌលសច្ចៈបានសម្រេចតាមក្តីបំណងដោយបានបង្កើតអាជីវកម្មបែបសិប្បកម្មប្រកបដោយនិរន្តរភាពនិងសមស្របតាមតម្រូវការរបស់សិប្បករតាមរយៈការច្នៃប្រឌិតតាមបែបសហសម័យដើម្បីរំលេចស្នាដៃថ្មីមានគុណភាពខ្ពស់ប៉ុន្តែអនុលោមទៅតាមលំអានក្បាច់ចម្លាក់សិល្បៈប្រពៃណីបុរាណនិងជាស្នាដៃរបស់ហត្ថកររបស់កូនខ្មែរពិតប្រាកដឯកឧត្តមអ៊ុំសុថារដ្ឋលេខាធិការក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ចាត់ទុកមជ្ឈមណ្ឌលនេះថាជាផ្នែកមួយរក្សាជំនាញពីដូនតានិងជាថ្នាលបណ្ដុះបណ្ដាលជំនាញដើម្បីឲ្យផលិតផលកាន់តែមានការទទួលស្គាល់ជាលក្ខណៈជាតិនិងអន្តរជាតិឯកឧត្តមមានប្រសាសន៍ស្នើឲ្យក្រសួងស្ថាប័នពាក់ព័ន្ធជួយពង្រឹងយកចិត្តទុកដាក់គ្រប់គ្រងទៅលើ3ចំណុចជាចម្បងទី1ពង្រឹងចង្វាក់ផលិតកម្មនិងការច្នៃប្រឌិតនៅលើផលិតផលដើម្បីឲ្យវាក្លាយទៅជាផលិតផលមានភាពទាក់ទាញនិងចាប់អារម្មណ៍ពីសាធារណជនឆ្លើយតបទៅនឹងតម្រូវការទីផ្សារទី2ទំនាក់ទំនងបណ្ដាញទីផ្សារដើម្បីបញ្ជ្រាបផលិតផលទៅកាន់ទីផ្សារទី3អំពីព័ត៌មានទីផ្សារចំណុចទាំងអស់នេះក្រសួងបានបញ្ចូលទៅក្នុងគោលនយោបាយគាំទ្រហើយការបង្កើតមជ្ឈមណ្ឌលសច្ចៈនេះឡើងសមស្របទៅនឹងគោលនយោបាយគាំទ្ររបស់ក្រសួងបាននឹងកំពុងរៀបចំដោយលោកជំទាវភឿនសកុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានមានប្រសាសន៍ថាដូនតាខ្មែរបានបន្សល់ទុកនូវជំនាញសិប្បកម្មជាច្រើនសម្រាប់កូនចៅជំនាន់ក្រោយៗដោយជាតម្បាញចម្លាក់ក្បាច់បុរាណជាងតូងស្មូននិងសិប្បកម្មផ្សេងៗឡាដែលជំនាញទាំងអស់នេះស្ថិតនៅក្នុងហានិភ័យឬគ្រោះថ្នាក់
nâng chiên tà rô ca bạch bóng bà bì chùm nôn mùi tờ chùm nôn mùi bùm mít nẹ bần tờ vên. Nơi khát xìm riếp krau bì pra sát bò rán chi mô rọt đọc bê tệ cập hoàn rút bấy, còn nơi miên mô rọt đọc ạ rút bấy, đà chi mô rọt đọc kê đôn tà khám ái, chi bà lưng chiết khám ái, hơi dương chi côn khám ái, miên phía rẹ thai rẹ xa ca bì ở bàn công vũng nâng sạch thề. Lúc chùm tiêu lực làng thả, phần lực tập phò rò bò khám ái cư phân lơ sơ bà có, tam rồi dạ chùm niên nâng bòm nấn, chi nẹ chân này bà đợt xâm rạch ở lịch chân chi phần lực tập phò đò lò lò, hai phần lực tập phò lò lò tăng nút mân trăm tài lập bây nực nông sọc tế, tài cơ ai lập bây lập bán lời chạ âm trả chia tham tiệt phòng. Lúc chùm tiêu rò thầm mân trái bàn thay đòi cái đây xong mà rò rì phòng đáy, nơi thay tin đọc rằng bì khai mị đi khai mục ní, xâm tạch ạ kẹ mô hàn xin áp ở đây để chú hôn sái nên chú rò thầm mân trái này bè rì chê nè chạy Campuchia, anh chơi anh tôi tu nơi rụp chùm lạ thông thông nơi khăn ông vị biến xong tệ thiệp. Đại nôn bì bà tế kháng krai thờ lọc vơn mọc căn biết tục hùng Campuchia với anh chìa mùi nâng cửa ả lăng ca bì bố rán. Hai bần tọa mọc nâng miên cả đã tăng bóng hai đó xa thiết ra nạ chôn đàm bây bàn khơi bì xin ạ đáy chùm lạ rụp bọt đôn tạc khmai chướng bì xa mai bố rán. Vót tâm miên rụp chùm lạ tăng nút nâng bà đo sắp sát thuộc ca bố chơi rụp bọt đôn tạc chướng nâng bà đo nơ phiếp sốc chùm rán đo bà chìa bố rọt Campuchia tu tăng bà tế phong đài. Lúc chúng tiêu đuông văn nà đầm nàng riêng mận đồn sài riêng bởi thiên kê tử dụng sàm cụm nơi rì Campuchia đám bây xoan tiệp hiếp nâng áp hiếp vọt khát sài riêng nâng chí ăn đục bởi thiên krom ca nghiêng cho chui khát sài riêng đầm nàng đã khắp bùa lúc chúng tiêu kê tệ sân cả hạ mặt đất mạng xâm ổn ủ bạc nơi dụ rõ mặt trấy rốt mặt trấy kê xuông tâm nạ tâm nông chí mới rốt sạp hiếp bởi sạp hiếp nâng áp tì ca rực cách. Bạn đặt nguồm krom ca nghe trái chậm nói đó bởi chìa bởi chậm nguồn mở rối đọc rụt xá mọc bị khum ông ta số nâng khum cuộc bình sọc xoài trốn nâng tựa bàn âm nói đó bỏ xe mạc cùng cựu bệnh sọc bạc thua bài xôi lào dính rùm miên ông có đọc táo mi pram rồi kết có xo bì rồi 20 kg tật yêu pram rồi dúa tật trây pram rồi dúa ấm bòn mùi bòn pram rồi kg bệ cha bì bòn đốp. Trong bước ẩm nội đã tự tốt bàn ở thời gian này, cựu ca nghĩa nâng bàn tốt trái chung bà chìa bà rốt đã nghĩ rằng cựu, trong nốt đọc buôn không bàn tốt tiền. Nếu khả năng ở cả nụ lúc trong tiết đuông bàn ná, bàn thay ẩm nội cùng đó là mô này thị cựu cựu bệnh chất sọc bà rốt, bài xuôi lạ dính, để bàn chú ruộng bò rì chạc nâng ẩm nội, đó là ôi xa mạc cùng nơi rì Campuchia, đã bây xoan tập hiệp nâng ạp hiệp vọt khách sử dụng, đã bây quam trô, đó là ca nghĩa một đủ s đã tăng nỉ so bằng chế ở khớn nơi cai vì cả bởi góp đòi sắp bằng thua nàng chia và bật thoát này cả chạy đồng lệch từ lưới ca chui khía khăn ông kỳ lục bạc. Lúc chấm tiếc bạn bằng to thả ông nói đã bạn bắt đầu chút nịp bình ní xa mạc cùng nơi rì Campuchia đã bay xoan tiếp hiếp nâng áp hiếp vọt khách sử dụng nàng dốc tới chặt chạy bà bạc khăn ông sẽ cảm ập hiếp nỉ ní rùm tiền ca nghiêm một đủ thua chối đo bà chia bọt đã miên chi và phiếp khoảng khát sắp tam án đủ xa nay nóm đọc phùng khắp búa rồi bỏ xâm đạch để cho nữ dụng mặt trời nơi Campuchia bạn bình chạy thả khả nông cả lạ tế xác nà của đói có mặt trời ở bóng phôn bà chìa bà rốt nà mà nhé rùa nâu đời ọt biến rư à ha xâm rạp bò rồi phúc nụ lời lúc chung tiếc bạn mặt tỏ tiệt thả bà thuốc bay cơ lông bộ khả nông cả lạ tế xác bà tế Campuchia còn phung tốp xa bằng ca chung ngư Covid đọc rộng buồn ní có miền bà tế chiếm mật chế chán bạn chui đò rít rọt thạp phí ba Campuchia khả nông nụ có miền vọt miền khắp nhạc miền ịp bán chui chế chán cân lại đôi chế khách phai riêng dưỡng ni hào ảnh ní chế sọ bà rác thỏa nâng quân là thỏa giang chỉ được chế đấy cư mạng ách bằng plek bàn tế nơi trong trăm chế nịch hãy prai khai nơi ca giúp chế tục đá kết cụ rô bọc khắp nhạc miền nâng chui bòm nòm nơi tất chất đò bà bình ní chún đò bà chế bà rốt nâng khăn khách phai riêng ông nói sắp bà rác thỏa, rồi bỏ mua này thị bà đo chun bà chìa bà rọt tiền mùi rối đọc rùa xá. Còn ông mùi rùa xá từ tuốt bàn ông có bà phây kì lô gà rám, mì mùi kế, tập trây mùi dúa, tập xíu mùi dúa, ông bà là phì kì lô gà rám, sko xó phì kì lô gà rám, bà anh chạp buồn đọc. Lúc đó xảy tôi đã xin kết chân chí tì gửi áp hi bà khai tầm phung sư phứ. Xong phút bị bỏ bởi nơi chạy cam khai tầm phung sư phứ lược tì đập mũi cho năm bị bỏ mà phải bày. Ai chủ đóng vây xâm náng áp hi bà lấy kẻ áp hi bà khai tầm phung sư phứ mình bỏ xa thang cho năm bị bỏ mà phải bày ní chế cho năm tì bà mê kẻ nộp vọt cam vào vị thí. Nơi chỗ bài đang dốt tờ xa chạy tờ cao đồng nạng cao tì buôn rồi bỏ rì rõ thạp hi bà ní tì ca tì bà mũi nê rõ xạp hi.
ក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានដាក់ចេញនូវចក្ខុវិស័យនៃគោលនយោបាយដ៏ត្រឹមត្រូវរក្សាបាននូវសន្តិភាពស្ថិរភាពនយោបាយពិសេសរក្សាបាននូវកំណើនសេដ្ឋកិច្ចដែលនឹងឈានទៅប្រែក្លាយទៅជាប្រទេសដែលមានចំនួនមធ្យមកម្រិតខ្ពស់នៅក្នុងឆ្នាំ2030នឹងក្លាយទៅជាប្រទេសអភិវឌ្ឍន៍នៅឆ្នាំ2050ពីពណ៌ពាណិជ្ជកម្មខេត្តកំពង់ស្ពឺលើកទី11នៅក្នុងបរិបទឧស្សាហកម្ម៤.0បាននឹងកំពុងរីកចម្រើនលើផ្នែកវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាសកលមានការវិវត្តយ៉ាងឆាប់រហ័សបច្ចេកវិទ្យា ដោយបានប្រែក្លាយទឹកដីខេត្តពីការប្រជុំមុខដាក់គ្នាដោយចង់អាវុធមកជាខេត្តប្រកបដោយសក្តានុពលជាតំបន់សេដ្ឋកិច្ចដែលមានរោងចក្រសហគ្រាសធំៗកំពុងធ្វើសកម្មភាពអាជីវកម្មនិងបន្តមកបណ្ដាក់ទុនជាបន្តបន្ទាប់ឯកឧត្តមអភិបាលខេត្តបានបន្តទៀតថាខេត្តកំពង់ស្ពឺមានសក្តានុពលលើវិស័យឧស្សាហកម្មកសិកម្មទេសចរណ៍និងហេដ្ឋារចនាសម្ព័ន្ធរូបវន្តនិងវិស័យអចលនទ្រព្យ ផលិតផលសក្តានុពលមានចំនួន11មានស្ករត្នោតស្ករអំពៅបន្លែសាច់មាន់សាច់ជ្រូកស្រូវអង្កស្វាយកែវរមៀតខ្សាច់សំណង់ថ្មសំណង់និងថ្មអាទូទាំងខេត្តកំពង់ស្ពឺមានរោងចក្រធនធំចំនួន 229 មូលដ្ឋានប្រើប្រាស់កម្លាំងពលកម្មចំនួន132,503នាក់ស្ត្រីមានចំនួន 1,285នាក់ ដោយប្រើប្រាស់ទុនវិនិយោគរាប់លានដុល្លារសហរដ្ឋអាមេរិកហើយរោងចក្រធុនតូចនិងមធ្យមនិងសិប្បកម្មមានចំនួន 1,130 មូលដ្ឋានទុនវិនិយោគចំនួន 26,000 549,910 ដុល្លារ ប្រើប្រាស់កម្លាំងពលកម្មចំនួន 14,620 នាក់ ស្ត្រីចំនួន 7,700 នាក់ជាមួយគ្នានេះគ្រឹះស្ថានរោងចក្រសហគ្រាសចំនួន 383 កន្លែងដែលមានកម្មករនិយោជិតចំនួន 155,932 នាក់ក្នុងនោះស្ត្រីមានចំនួន 115,616 នាក់ជនបរទេសមានចំនួន 2,838 នាក់ស្រីចំនួន 844 នាក់គ្រឹះស្ថានរោងចក្រសហគ្រាសវិស័យវិជ្ជាភ័ណ្ឌកាត់ដេរសម្លៀកបំពាក់និងស្បែកជើងមានចំនួន 189 កន្លែង កម្មករនិយោជិតមានចំនួន 145,796 នាក់ស្រីមានចំនួន 111,106 នាក់បច្ចុប្បន្នតម្រូវការកម្លាំងពលកម្មចំនួន 2,788 នាក់និងស្រីចំនួន 2,215 នាក់ឯកឧត្តមបានស្នើដល់បងប្អូនជាកសិករផលិតករសេវាករសិប្បករអាជីវករពាណិជ្ជករនិងដៃគូពាក់ព័ន្ធទាំងអស់ត្រូវប្រើប្រាស់ឲ្យអស់លទ្ធភាពក្នុងការផ្លាស់ប្តូរបទពិសោធន៍ពីគ្នាទៅវិញទៅមកនិងការផ្តល់ព័ត៌មានជូនដល់អ្នកទស្សនាឲ្យបានចាំងទូលំទូលាយដើម្បីផ្សព្វផ្សាយស្វែងរកអតិថិជនសម្រាប់លក់ផលិតផលរបស់ខ្លួនឲ្យបានច្រើនជាអតិបរមា ទរទេសនិកជនជាទីក្រប់កិច្ចប្រជុំសបផ្សាយស្ដីពីការរៀបចំបញ្ជីសារពើភ័ណ្ឌទ្រព្យសម្បត្តិរដ្ឋដែលនៅក្នុងនោះមានតារាងប្រៀបធៀបការឡើងនឹងថយចុះប្រចាំឆ្នាំ2022តាមប្រព័ន្ធព័ត៌មានវិទ្យាហៅកាត់ថា Shamis ឯកឧត្តមអមរិត្រីអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យបានអញ្ជើញជាអធិបតីភាពក្នុងកិច្ចប្រជុំសបផ្សាយស្ដីពីការរៀបចំបញ្ជីសារពើភ័ណ្ឌទ្រព្យសម្បត្តិរដ្ឋ តារាងប្រៀបធៀបការកើនឡើងនិងថយចុះប្រចាំឆ្នាំ2022តាមប្រព័ន្ធព័ត៌មានវិទ្យាហៅកាត់ថាសាមីសនៅក្នុងការជំរុញការរៀបចំធ្វើបានកម្មសិទ្ធិលើអចលនៈវត្ថុជាទ្រព្យសម្បត្តិរដ្ឋដល់មន្ទីរអង្គភាពនិងរដ្ឋបាលថ្នាក់ក្រោមជាតិខេត្តបន្ទាយមានជ័យដែលមានការអញ្ជើញចូលរួមពីលោកបឹងកំសឹងប្រធានមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកអាងនរិទ្ធប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងលោកលោកស្រីមន្ទី
ីនៅសាលប្រជុំធំសាលាខេត្តបន្ទាយមានជ័យ
Lok Bang Kum Seng, Prothean Munti said the Kat Nang Herang Vatok Man Lok Lang Tha Kat Prachom Nit Phu Lang Dam Bay Pung Rung Samat Phip Muntray Chum Nien, Munti Ang Gapip Nang Rata Bal Thanak Kram Chiet Chum Vinh Khat Bunti Min Chay, Knong Ka Rip Chom Bun Chi Sarap Phu Phuan, Trop Sambat Rot Tam Prapon Pachika Vachia, Pot Amin Krop Krop Bun Chi Sarap Phu Phuan, Trop Sambat Rot Hai Kat Tha Samis, Ay Tram Trai Nang Ton Pe Vili, Thin Di Prasat Phip Nika Krop Krop Nang Ka Trut Pinit Bun Chi Sarap Phu Phuan, Trop Sambat Rot, Tarang Ka Lang Nang Thoy Cho Nai Trop Sambat Rot ឆ្នាំ2023នឹងការធ្វើបានកម្មសិទ្ធិលើអចលនៈវត្ថុជាទ្រព្យសម្បត្តិរដ្ឋធានាសមត្ថធននិងតលយៈភាពនៃផលប្រយោជន៍នៃការប្រើប្រាស់នឹងការគ្រប់គ្រងទ្រព្យសម្បត្តិរដ្ឋបូកសរុបរៀបចំតារាងប្រៀបធៀបការឡើងថយចុះទ្រព្យសម្បត្តិរដ្ឋប្រចាំឆ្នាំចន្លោះឆ្នាំគោលរបស់រដ្ឋបាលខេត្តក្រុងស្រុកឃុំសង្កាត់និងអង្គភាពមន្ទីរជំនាញជុំវិញខេត្តដោយអនុលោមតាមបែបបទនីតិវិធីនិងទម្រង់គំរូរបស់ក្រសួងសេដ្ឋកិច្ចន
នបត្តិសម្គាល់អចលនវត្ថុរបស់ខ្លួនជៀសវាងការបាត់បង់ណាមួយឯកឧត្តមអមរាត្រីអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យបានមានប្រសាសន៍នេះឱកាសនោះថាដោយអនុលោមតាមអនុក្រឹត្យលេខ66អនុក្របកចុះថ្ងៃទី27ខែមេសាឆ្នាំ2017កន្លងទៅស្ដីពីវិធាននិងនីតិវិធីនៃការគ្រប់គ្រងបញ្ជីសារពើភ័ណ្ឌទ្រព្យសម្បត្តិរដ្ឋអនុក្រឹត្យលេខ129អនុក្របកចុះថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2006ស្ដីពីវិធាននិងនីតិវិធីនៃការធ្វើអនុបយោគទ្រព្យសម្បត្តិសាធារណរដ្ឋនិងរបស់នីតិបុគ្គលសាធារណៈបទបញ្ជីរបស់រាជរដ្ឋាភិបាលលេខ30បបចុះថ្ងៃទី25ខែធ្នូឆ្នាំ1997ស្ដីពីការរៀបចំបញ្ជីសារពើភ័ណ្ឌទ្រព្យសម្បត្តិរដ្ឋតម្រូវឲ្យគ្រប់ក្រសួងស្ថាប័នរដ្ឋបាលថ្នាក់ក្រោមជាតិនិងនីតិបុគ្គលសាធារណៈដែលជាអាជ្ញាធរកាន់កាប់ទ្រព្យសម្បត្តិរដ្ឋត្រូវរៀបចំបញ្ជីសារពើភ័ណ្ឌទ្រព្យសម្បត្តិរដ្ឋឆ្នាំគោលនិងតារាងការឡើងនិងថយចុះនៃទ្រព្យសម្បត្តិរដ្ឋប្រចាំឆ្នាំ2022ព្រមជាមួយគ្នានោះផងដែរឯកឧត្តមអមរាត្រីក៏បានជំរុញបន្ថែមដល់មន្ទីរអង្គភាពស្ថាប័នពាក់ព័ន្ធដែលមិនទាន់បានចោះធ្វើបានកម្មសិទ្ធិលើអចលនវត្ថុជាទ្រព្យសម្បត្តិរដ្ឋត្រូវរុះរាន់ធ្វើឲ្យបានលឿនទូរទស្សនិកជនជាទីគោរពប៉ុស្តិ៍សុខភាពចំនួន2តម្លៃ790,000ដុល្លារត្រូវបានកសាងបម្រើជូនប្រជាពលរដ្ឋនៅក្នុងខេត្តកោះកុងខេត្តកោះកុងបានទទួលការគាំទ្រពីឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតនិងលោកជំទាវដោយឧបត្ថម្ភកសាងប៉ុស្តិ៍សុខភាពចំនួន2នៅស្រុកមណ្ឌលសីមានិងស្រុកបូទុមសាគរគណៈជាសេវាចាំបាច់បំផុតសម្រាប់ពលរដ្ឋរស់នៅតំបន់ដាច់ស្រយាលប៉ុស្តិ៍សុខភាពចំនួន2អគារស្មើនឹង8បន្ទប់ខ្លោងទ្វារបន្ទប់ទឹកចំនួន8បំពាក់ដោយផ្ទាំងសូឡាបំភ្លឺនិងអណ្ដូងទឹកប្រើម៉ូទ័រចំនួន2បូករួមនឹងការកែលម្អទីធ្លាផងដែរត្រូវបានដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការហើយសម្រាប់ពលរដ្ឋឃុំកណ្ដាលនិងឃុំទួលកគីតំណាងឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតនៅលោកជំទាវពេជ្រច័ន្ទមុខនេះគឺលោកហាក់លែងបានឲ្យដឹងថាដោយមើលឃើញពីតម្រូវការចាំបាច់ខាងផ្នែកពិនិត្យព្យាបាលសុខភាពជូនពលរដ្ឋនៅតាមតំបន់ដាច់ស្រយាលទើបឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតឧបត្ថម្ភគាំទ្របង្កើតឲ្យមានប៉ុស្តិ៍សុខភាពទាំងពីរខាងលើនេះឡើងក្រោមការចំណាយធនធានផ្ទាល់តែម្ដងលោកហាក់លែងជឿជាក់ថាពលរដ្ឋឃុំកណ្ដាលនិងឃុំទួលកគីនឹងលែងលំបាកទៀតហើយរាល់ការទៅរកសេវាសុខាភិបាលនៅទីឆ្ងាយឆ្ងាយគណៈមានប៉ុស្តិ៍សុខភាពនៅក្បែរគៀកនិងលំនៅឋានរបស់ពួកគាត់ប៉ុស្តិ៍សុខភាពទួលកគីកសាងនៅឆ្នាំ2019ស្ថិតនៅភូមិតាចាតរីឯប៉ុស្តិ៍សុខភាពកណ្ដាលសាងសង់ឡើងនៅថ្ងៃទី15ខែមិថុនាឆ្នាំ2022ស្ថិតនៅភូមិធ្នង់សរុបជាទឹកប្រាក់ $790,000ដុល្លារអាមេរិកក្នុងពិធីសម្ពោធប៉ុស្តិ៍សុខភាពទាំងពីរខាងលើត្រូវបានប្រជាពលរដ្ឋរស់នៅឃុំកណ្ដាលលើកឡើងថាសមត្ថផលមានជាអគារប៉ុស្តិ៍សុខភាពនេះជាតម្រូវការចង់បានរបស់ពួកគាត់ជាយូរឆ្នាំមកហើយក្រនការទៅស្វែងរកសេវាសុខាភិបាលម្ដងពិបាកដោយតម្រូវឲ្យធ្វើដំណើរឆ្ងាយនិងចំណាយថវិកានិងពេលវេលាច្រើនបើធៀបនឹងមានប៉ុស្តិ៍សុខភាពក្បែរលំនៅឋានដូចពេលនេះបើតាមប្រជាពលរដ្ឋគ្មានប៉ុស្តិ៍សុខភាពងាយប្រឈមនឹងគ្រោះថ្នាក់ពេលមានជំងឺឬគ្រោះថ្នាក់អាសន្នម្ដងកន្លងទៅធ្លាប់មានពលរដ្ឋស្លាប់នៅតាមផ្លូវក៏មានដែរព្រោះមានមន្ទីរពេទ្យនៅឆ្ងាយពេកដូច្នេះពួកគាត់សូមអរគុណដល់អាយដាមបណ្ឌិតហ៊ុនម៉ាណែតនិងលោកស្រីអភិបាលខេត្តនិងលោកហាក់លេងដែលបានយកចិត្តទុកដាក់ដោះស្រាយឲ្យមានប៉ុស្តិ៍សុខភាពនេះឡើង
លោកជំទាវមិថុនាភូថងអភិបាលខេត្តកោះកុងរំពឹងថាប៉ុស្តិ៍សុខភាពកណ្ដាលនិងប៉ុស្តិ៍សុខភាពទួលកគីកាន់តែលើកកម្ពស់ផ្នែកវិស័យសុខាភិបាលប្រកបដោយទំនុកចិត្តខ្ពស់ពីប្រជាពលរដ្ឋលោកជំទាវអភិបាលខេត្តរំលឹកដែរថាឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតនិងលោកជំទាវពេជ្រច័ន្ទមូនីបានគាំទ្រជួយឧបត្ថម្ភជាច្រើនលើវិស័យសុខាភិបាលដោយបញ្ជូនក្រុមគ្រូពេទ្យស្ម័គ្រចិត្តចុះមកពិនិត្យនិងព្យាបាលជំងឺជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃឧបត្ថម្ភនៅសម្ភារៈវេជ្ជសាស្ត្រឧបករណ៍ផលិតខ្យល់អុកស៊ីហ្សែនក្រេដិតសម្រាប់អ្នកជំងឺកើតកូវីដ -19 ថ្នាំពេទ្យឧបករណ៍សម្ភារៈនិងគ្រឿងឧបភោគបរិភោគជាច្រើនផ្សេងៗទៀតជាពិសេសក៏បានជួយសាងសង់ប៉ុស្តិ៍សុខភាពចំនួន3នៅតំបន់អរ៉ែងស្រុកថ្មបាំងជូនប្រជាពលរដ្ឋប្រើប្រាស់តាមតម្រូវការចាំបាច់លោកលោកស្រីប្រិមត្តទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិដែលលោកអ្នកទៅបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះហើយជាបន្តសូមគោរពអញ្ជើញតាមដានទស្សនាព័ត៌មានអន្តរជាតិវិញម្ដងនៅពេលនេះដែរយើងខ្ញុំទាំងពីរនាក់និងក្រុមការងារសូមអរគុណសូមជម្រាបលា